ៅក្នុងរឿងមហាភារតៈយុទ្ធមានភាគមួយតាក់ទងនឹងភឹមឬភីមៈបានសម្លាប់ស្ដេចកំណាចរស្វតៈបើមើលពីប្រវត្តិស្ដេចកំណាចរស្វតៈមានដូចតទៅនេះនៅនគរមួយមានព្រះមហាក្សត្រមួយអង្គមានមហេសី2ព្រះអង្គព្រមជាមួយនឹងស្នំចំនួន 10,000 អង្គជាសំណាងអភ័ព្វព្រះមហាក្សត្រអង្គនេះអ្វីត្បិតមានមហេសីព្រមជាមួយស្នំយ៉ាងច្រើនក្តីក៏ព្រះអង្គពុំមានបុត្រសម្រាប់ស្នងត្រកូលឡើយដោយព្រះទ័យចង់បានបុត្រសម្រាប់ស្នងរាជបល្ល័ង្គព្រះមហាក្សត្របានឲ្យព្រាហ្មណ៍រៀបចំពិធីបូជាភ្លើងដើម្បីសម្បុតខណៈពេលដែលកំពុងបូជាភ្លើងនោះស្រាប់តែអណ្ដាតភ្លើងចាប់ផ្ដើមឆេះយ៉ាងសន្ធោសន្ធៅបានលេចមហាឥសីមួយអង្គឡើងដោយមានកាន់ផ្លែស្វាយមួយផ្លែនៅក្នុងដៃហើយបានប្រទានទៅឲ្យព្រះមហាក្សត្រក្រោយបានប្រទានហើយបានបញ្ជាក់ទៀតថាសូមឲ្យព្រះមហាឥសីសោយផ្លែស្វាយនេះចុះនោះទ្រង់នឹងមានគភ៌ជាក់ជាពុំខាននិយាយចប់ក៏រលាយបាត់អំពីភ្នក់ភ្លើងបាត់ទៅបន្ទាប់ពីព្រះមហាក្សត្រព្រះអង្គមានមហេសី2អង្គដោយព្រះមហេសី2សុទ្ធតែចង់បានបុត្ររៀងរៀងខ្លួនដូច្នេះព្រះមហាក្សត្របានបែងចែកផ្លែស្វាយជា2ចំណែកឲ្យព្រះមហេសីទាំង2អង្គសោយទៅបន្ទាប់ពីសោយផ្លែស្វាយទៅមិនយូរប៉ុន្មានមហេសីរបស់ព្រះមហាក្សត្រក៏តាំងគភ៌ទាំង2អង្គរហូតដល់ថ្ងៃកំណត់ប្រសូតមហេសីទាំង2ប្រសូតបានបុត្រម្នាក់មួយចំហៀងធ្វើឲ្យព្រះមហាក្សត្រតក់ស្លុតយ៉ាងខ្លាំងបញ្ជាឲ្យសេនាយកកុមារទៅបំបោះបងចោលកណ្ដាលព្រៃសម្ដែងពីក្នុងព្រៃនោះមានយក្ខណីមួយអាស្រ័យនៅខណៈពេលដើរស្វែងរកចំណីនាងយក្សាបានច្រៀងរាំបណ្ដាលឲ្យផ្អើលអស់ពពួកសត្វទាំងឡាយដែលអាស្រ័យនៅក្នុងព្រៃនោះរត់ពួនសំងំអស់គ្មានសល់លុះក្រឡេកទៅឃើញកុមារទាំងពីរជំរាកនោះមានមុខមាត់ដូចគ្នាក៏បានចាប់យកកុមារមកផ្គុំចូលគ្នាស្រាប់តែកុមារបានរលាយចូលគ្នាមានជីវិតស្រែកយំយ៉ាងខ្លាំងភ្លាមបណ្ដាលឲ្យយក្សមានការភិតភ័យទុកកុមារនោះចោលហើយរត់បាត់ទៅបន្ទាប់ពីត្រូវយក្សផ្គុំរូបហើយកុមារបានស្រែកយំផ្អើលអស់ពេញរាជវាំងទាំងមូលព្រះមហាក្សត្រឆ្ងល់ពីហេតុចម្លែកឮសំឡេងកុមារយំរំពងតែក្នុងរាជវាំងប៉ុណ្ណោះដោយចង់ដឹងពីមូលហេតុស្ដេចបានបញ្ជាឲ្យសេនាស្វែងរកសំឡេងនោះអស់ពពួកសេនាទាំងឡាយស្វែងរករហូតប្រទះកុមារនៅក្នុងព្រៃគាល់ជាក់ថាជាបុត្ររបស់ក្សត្រដែលយកមកចោលក៏ប្រញាប់យកកុមារទៅថ្វាយព្រះមហាក្សត្រព្រះមហាក្សត្រទតយល់ស្គាល់ជាក់ជាបុត្រខ្លួនត្រេកអរណាស់បានប្រទានព្រះនាមថាចរស្វតៈឬចរសន្ដៈលុះកុមារចម្រើនវ័យមានអំណាចអស្ចារ្យបានធ្វើសង្គ្រាមវាយដណ្ដើមចាប់ស្ដេច100នគរយកមកបូជាព្រះសិវៈព្រះនាមភេរវៈជារូបដ៏កាចឃោឃៅបំផុតរបស់ព្រះសិវៈដើម្បីទទួលបានអំណាចពីព្រះសិវៈបន្ទាប់ពីបានអំណាចហើយចរស្វតៈបានវាយលុកលុយដល់បាដាលឋានកំទេចបំផ្លិចបំផ្លាញឋាននរកដើម្បីកុំឲ្យយមរាជទៅចាប់ប្រលឹងខ្លួនការទទួលបានអំណាចពីព្រះសិវៈភេរវៈសំបីតែយមរាជក៏មិនហ៊ានមើលមុខចរស្វតៈចំដែរព្រោះអំណាចព្រះសិវៈនឹងធ្វើឲ្យយមរាជត្រូវរលាយសាបសូន្យបាននិយាយពីភាពខោខៅរបស់ចរស្វតៈបានផ្សាយរន្ទឺទៅគ្រប់ទីកន្លែងរហូតដំណឹងបានដឹងដល់ព្រះគ្រឹស្ណៈបន្ទាប់ពីបានឮដំណឹងនេះព្រះគ្រឹស្ណៈបាននាំអរជននិងភឹមតែងខ្លួនជាព្រាហ្មណ៍តម្រង់ទៅនគររបស់ចរស្វតៈមានថ្ងៃមួយចរស្វតៈបានប្រឡងប្រយុទ្ធកម្លាំងជាមួយមេទ័ពប្រជារាស្ត្រតែគ្មានអ្នកណាអាចយកឈ្នះចរស្វតៈបានទេដោយមានកម្លាំងខ្លាំងក្លាចរស្វតៈកាន់តែមានភាពក្រអឺតក្រទោមគិតថាគ្មាននរណាម្នាក់អាចយកឈ្នះខ្លួនបានឡើយខណៈនោះដែរព្រះគ្រឹស្ណៈក៏បានចូលរួមព្រមទាំងបានច្រានភឹមឲ្យចូលទៅប្រកួតជាមួយចរស្វតៈការប្រកួតប្រយុទ្ធភឹមបានចាប់ហែកចរស្វតៈជាច្រើនលើកច្រើនសារក៏ប៉ុន្តែមិនអាចសម្លាប់ស្ដេចកំណាចនេះបានឡើយការដែលភឹមហែកចរស្វតៈជាពីរចម្រៀកកាលណាស្ដេចកំណាចតែងតែផ្គុំរូបចូលគ្នាវិញដូចដើមជានិច្ចហេតុដែលសម្លាប់ស្ដេចកំណាចមិនបានសម្រេចភឹមខឹងណាស់បន្ទាប់មកបានចាប់ចរស្វតៈបោកទៅនឹងភ្នំមួយបណ្ដាលឲ្យភ្នំនោះលិចស្រុតចុះទៅក្នុងផែនដីបាត់ឃើញហេតុការណ៍បែបនេះព្រះគ្រឹស្ណៈបានចង្អុលបង្ហាញពីវិធីនៃការសម្លាប់ស្ដេចកំណាចទៅដល់ភឹមដោយយកដើមត្រែងមកជ្រៀកជាពីរចម្រៀកហើយបោះបញ្ច្រាស់ខ្វែងដៃគ្នាទៅលើផែនដី
សង្កេតឃើញពីសកម្មភាពរបស់គ្រឹស្ណៈបោះបញ្ច្រាស់ខ្វែងដៃគ្នាតាមកាយវិការដែលគ្រឹស្ណៈបានបង្ហាញទីបំផុតចរស្វតៈត្រូវបានស្លាប់ដោយស្នាដៃរបស់ភឹមដែលមានការចង្អុលបង្ហាញពីសំណាក់របស់ព្រះគ្រឹស្ណៈ